80% និងស្ថានភាព25ទៅ28អង្សាសេធ្វើការសម្អាតនៅក្នុងរោងនិងបរិវេណជុំវិញរោងជានិច្ចសំណើផ្សិតដែលធ្លាក់ចុះមកខាងក្រោមបើទុកចោលនឹងធ្វើឲ្យស្អុយរលួយនិងអាចឲ្យមានសត្វឥតបាននេះរោងផ្សេងទៀតគឺថារោងនេះគឺយើងចាប់ដើមដកស្នុកវាចេញហើយសម្រាប់ផ្សិតដោះចាអញ្ចឹងសូមបងបញ្យល់ពីការថែទាំបន្តិចមើលថាតើបន្ទាប់ចឹងយើងត្រូវធ្វើអីបន្ថែមទៀតណាបាទចាបន្ទាប់ពីយើងបញ្ចូលនេះហើយយើងដកស្នុកវាហើយវានឹងកំពុងតែត្រៀមចេញនេះគឺផ្សិតដែលយើងទើបតែបញ្ចូលហើយឥឡូវវាបានចេញមកខ្លះៗជាបដាហើយប៉ុន្តែពេលយើងប្រមូលផលហើយដូចជាការយើងដកផ្សិតនេះមួយតងនេះយើងបាទយើងដកហើយយើងត្រៀមការសម្អាតមាត់របស់វាដែលមានដូចជាឫសរបស់វាអញ្ចឹងយើងត្រូវសម្អាតវាឲ្យស្អាតដើម្បីកុំឲ្យវារលួយទៅវាធ្វើឲ្យមាត់យើងហ្នឹងវាអាចចាក់ទាញសត្វល្អិតផ្សេងនឹងការដុសមកលើក្រោយវាអត់ល្អហើយនឹងយឺតជាងពេលយើងសម្អាតបាទពេលយើងដកចេញម្ដងវាដុសបន្ថែមទៀតហ៎បាទនឹងដុសមកបន្ថែមទៀតយើងធ្វើបែបនេះគ្រប់បញ្ចប់ទាំងអស់បាទចាចុះបើវាដុសវាថាមាត់ដុតវាតែប៉ុណ្្នឹងទេហើយវាដុសចេញមកអញ្ចឹងដើម្បីធ្វើឲ្យវាដុសកាន់តែច្រើនយើងមានវិធីសាស្ត្រអីនៅក្នុងការនិយាយថាយើងត្រូវវាហែកវាដែរទេបាទសម្រាប់យើងបញ្យួរបែបនេះយើងអាចចោះគូតវាពីខាងក្រោយមួយទៀតយើងអាចប្រមូលផលទាំងខាងមុខនិងខាងក្រោយបានគឺយើងចំណេញពេលវេលាក្នុងការដកឲ្យនឹងបានផលច្រើនជាងចេញទៅខាងមុខនេះបាទជាទូទៅនៅក្នុងមួយថង់អញ្ចឹងយើងអាចប្រមូលផលបានប្រហែលប្រមាណដែរបងបាទក្នុងមួយថង់នេះយើងអាចប្រមូលផលចន្លោះពី1គីឡូទៅ1គីឡូកន្លះតាមការថែទាំរបស់យើងនិងការលាយរូបធាតុល្បាយរបស់យើងបាទចាហើយផ្សិតរបស់យើងនេះគឺយើងមានប្រើសារធាតុគីមីអីដែរទេឬក៏បាទសម្រាប់ផ្សិតគឺយើងអត់មានសារធាតុគីមីទេចាគឺធម្មជាតិបាទចាហើយចំពោះជីដែលបងប្រើវិញវាជាប្រភេទជីគេដែរបងនៅក្នុងការថែទាំផ្សិតហ្នឹងបើនិយាយពីផ្សិតនេះគឺយើងអត់មានដាក់ជីទេយើងលាយតែក្នុងរូបធាតុល្បាយយើងឡើងហើយគឺវាគ្រប់គ្រាន់សម្រាប់ឲ្យផ្សិតរីកលាស់បានហើយបាទចំណុចថាផ្សិតនេះគឺអាចប្រមូលផលរហូតដល់អស់មេរបស់វាបាទចាអរគុណច្រើនរហូតដល់វាស្វិតសពោនេះក៏ចប់បាទជាបន្តទៅទៀតនេះយើងនឹងទៅមើលការវិនិយោគទៅលើការដាំដុះផ្សិតសឬអំបោះវិញម្ដងបើមើលពីដំណាក់កាលដំបូងរហូតដល់ប្រមូលផលដូចជាត្រូវការសម្ភារៈច្រើនដែរចឹងណៅក៏ដោយលោកសំណាងលើកឡើងថាការចំណាយគឺប្រាគួរសមចាអញ្ចឹងយើងមើលទៅលើមកកញ្ចប់នេះបាទនេះគឺថាមកកញ្ចប់នេះគឺយើងចំណាយតែ1000រៀលទេនៅក្នុងការចំណាយដើមទុននៅក្នុងការធ្វើបាទបន្ទាប់ពីយើងចំណាយដើមទុន1000នេះយើងអាចប្រមូលវិញបានរហូតដល់4000ទៅ5000គឺគួរសមដែរបាទប៉ុន្តែមានបញ្ហាប្រឈមគេខ្លះដែរទេបងនៅក្នុងការបន្ទាប់ពីការចំណេញហ្នឹងហើយបាទបញ្ហាប្រឈមគឺលើបើសម្រាប់ការបន្ទុំវិញគឺអាកាសធាតុទី1ប៉ុន្តែបន្ទាប់ពីយើងប្រមូលផលហើយបញ្ហាមួយទៀតគឺទីផ្សារសម្រាប់កសិដ្ឋានយើងប្រមូលបានចន្លោះពី200ទៅ300គីឡូក្នុងមួយថ្ងៃបាទកសិដ្ឋានផ្សិតសំណាងបានដំណើរការ4ឆ្នាំមកហើយដែលមានការជោគជ័យយ៉ាងច្រើនម្ចាស់កសិដ្ឋានក្រុងនឹងសាកល្បងបណ្ដុះផ្សិតត្រចៀកកណ្ដុរដោយសហការជាមួយនឹងប្រទេសជប៉ុនបើគម្រោងនេះបានជោគជ័យនោះទីផ្សារផ្សិតនឹងកាន់តែល្អបន្ថែមទៀតដោយសារតែម្ចាស់កសិដ្ឋានមានគំនិតច្នៃប្រឌិតនៅក្នុងការបង្កើតឧបករណ៍ប្រើប្រាស់ដោយខ្លួនឯងដូច្នេះការចំណេញក៏កាន់តែច្រើនសូម្បីតែការប្រើសម្លៃដើម្បីធ្វើឆ្នុកផ្សិតក៏មានការផលិតដោយខ្លួនឯងផងដែរហើយក៏មានអាជីវកម្មសម្លៃកិនសម្រាប់ញាត់ខ្នើយដែលជាសិប្បកម្មធំជាងគេនិងដំបូងគេបង្អស់នៅក្នុងប្រទេសកម្ពុជាផងដែរដូចជាម៉ាស៊ីននេះជាដើមកសិករគឺធ្វើដោយខ្លួនឯងតែប៉ុណ្ណោះអាចណានេះយើងយកពីឈើសម្រាប់កន្លែងកសិដ្ឋានខ្ញុំចង់ឈើប្រភេទអ្វីក៏ខ្ញុំអាចបដោះចេញជាផ្សិតបានដែរបាទនេះគឺយើងម៉ាស៊ីនរែងដោយសារយើងរែងគឺវាមានកតិចអាចណាធំយើងមិនអាចច្រកទាំងធំយ៉ាងបាននេះយើងត្រូវការរែងម៉ាស៊ីនបាទហើយអានេះធ្វើខ្លួនឯងដែរបាទហ្នឹងក៏ធ្វើខ្លួនឯងដែរនិយាយទៅកសិដ្ឋានបងចំណេញច្រើនដោយសារចេះធ្វើខ្លួនឯងបាទចាដូចបច្ចេកទេសធ្វើអញ្ចឹងយើងចេះពីខាងណាវិញបងបច្ចេកទេសធ្វើក៏យើងដកស្រង់ពីតាមអ៊ីនធឺណិតដូចគ្នាបាទចាអញ្ចឹងឆ្លាតគាត់ប្រើដែរចាឥឡូវយើងចង់ឲ្យទស្សនិកជនមើលអំពីការរែងដែលម៉ាស៊ីនធ្វើដោយដៃហើយកសិករយើងធ្វើដោយខ្លួនឯងទៀតចាំទស្សនាទាំងអស់គ្នាមើលថាតើវាដំណើរការយ៉ាងណាដែរបាទអរគុណបាទបងដំណាំផ្សិតសឬអំបោះហាក់មានការចូលចិត្តទទួលទានច្រើននិងពេញនិយមសម្រាប់អាជីវករទូទៅម្ចាស់ហាងស៊ុបភាគច្រើនផ្សារអ្នកមាសគឺជាទីផ្សារធំជាងគេដែលមានបណ្ណាគឺទទួលទាំងអស់តែម្ដងលោកសំណាក់បានជម្រាបជូនថាប្រសិនបើកសិករផ្សេងទៀតចង់ធ្វើការដាំដុះផ្សិតសឬអំបោះនេះត្រូវសិក្សាពីអាកាសធាតុជាមុនសិនចុងក្រោយនេះគឺសូមអរគុណដល់ស្ថានីយទូរទស្សន៍ CNC ដែលបានចូលផ្ទាល់ដល់កសិដ្ឋានយើងខ្ញុំហើយនឹងសូម5ដល់បងប្អូនដែលថាចង់បណ្ដុះផ្សិតសូមមេត្តាសិក្សាពីអាកាសធាតុហើយនឹងតំបន់ហ្នឹងឲ្យបានច្បាស់លាស់នឹងដើមទុនមុនដំបូង
ឲ្យបានច្បាស់លាស់ចាំយើងចាប់ដើមបាទសម្រាប់ដើមទុនមិនចំណាយច្រើនទេបើសិនជាយើងមិនធ្វើលក្ខណៈទំនើបដូចខ្ញុំគឺយើងត្រូវការតែដើមទុនអាចនាហើយនឹងរូបភាពផ្សំផ្សេងៗគឺយើងអាចធ្វើបានហើយទាំងអស់នេះគឺជាភាពជោគជ័យនៃការដាំដុះផ្សិតអំបោះឬផ្សិតសដោយសារផ្សិតគឺជាអាហារដ៏ពេញនិយមមួយនៅក្នុងប្រទេសតំបន់អាស៊ីដូច្នេះវាដូចជាងាយស្រួលនៅក្នុងការចំណេញថវិកាច្រើនមិនត្រឹមតែមានប្រយោជន៍នៅក្នុងអាជីវកម្មប៉ុណ្ណោះទេតែផ្សិតក៏មានប្រយោជន៍ច្រើននៅក្នុងការធ្វើជាថ្នាំព្យាបាលត្រូវបានគេកត់ត្រានៅក្នុងសៀវភៅប្រវត្តិសាស្ត្ររបស់ប្រជាជនចិនហើយកំណត់ត្រាចុងក្រោយគេបង្អស់អំពីការប្រើផ្សិតជាថ្នាំព្យាបាលជំងឺចិត្តសាស្ត្រចាអរគុណទស្សនិកជននៅក្នុងការតាមទស្សនាកម្មវិធីកសិកម្មទំនើបឬក៏ Modern Agriculture របស់ CNC យើងឃើញថាទាំងអស់នេះគឺជាការបង្ហាញជូនរបស់ប្រជាកសិករខ្មែរយើងនៅក្នុងការដាំដុះផ្សិតសឬក៏ផ្សិតអំបោះនេះយើងឃើញថាបច្ចេកទេសនៃការដាំក៏ងាយស្រួលហើយចំពោះការចំណាយនៃការចំណូលក៏បានច្រើនដូចគ្នាដែរមានថាវាចំណេញច្រើនដូច្នេះផ្សិតរបស់ប្រជាកសិកររបស់យើងចង់ចាប់អារម្មណ៍នៅក្នុងការដាំក៏អាចតទៅមកកសិកររបស់យើងផ្ទាល់តែម្ដងចាហើយឬក៏តាមរយៈកម្មវិធីរបស់យើងអរគុណច្រើននៅក្នុងសប្តាហ៍ក្រោយយើងនាំទស្សនារឿងរ៉ាវល្អជាច្រើនទៀតសូមអរគុណនិងសូមគោរពលាចា